សូមថ្វាយបង្គំព្រះរតនង្ត្រៃសូមជៀងចង្រៃតោសាក់នុងអែងតោសាក់ឆេងខ្លាំងកំឡាំងក្រៃលែងតែអើយដងវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវអត់អើយរួចផុតតោងដែលខឹងអ្នកប្រាជ្ញបូរាណបានអើយដំណឹងថាបើកំខឹងទើបហៅខន្តីឲ្យគេឈ្នះចង់យើងកំខឹងអ្វីកំខឹងកំស្ដីខន្តីបានយើងខន្តីជាទ្រពគូគប់ថ្កុំថ្កើលើសទ្រពកើនឡើងក្នុងលោកទាំងមូលខន្តីជារឹងដងជាបណ្ដខន្តីជាមូលមេធរទាំងអស់ខន្តីជាយានជាស្ពានសប្បរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួរនឹបពីនគ្មានទៅដោយអ្វីប
ទៅដោយខន្តីជាស្ពានជន់ដើរខន្តីជាសុខស្រណុកប្រសើរមិនចាំបាច់ដើរទ្រពហូរចូលឯងហាំរីខ្ញុំម្ចាស់សូមអូកាត្រាប្រន់បាត់
ល់ខ្វាយមិនន័យហត់ទូខ្លួនលំបាកសួរអត់ថ្មត់ចង់អោយគេផាត់ពីតុកខោជាបច្ច័យលះកាត់កំណាញ់ពីហរតិជួយជន់ប្រុសស្រីដោយក្តីស្មោះសូមអនុមោទនាตัวทุ่ม
ចំណែកបកលសែបគប់មិនអ្នកជាបណ្ឌិតចិត្តសែមខ្សានប្រយោជន៍ឧត្តមនឹងកើតមានញាក់ឲ្យខ្លួនបានសុខថ្លៃបាត់មិនអីធម្មជាតិនៃបណ្ឌិតណាលោកតែងរិះគិតផ្លូវសាមណែនាំគ្រប់គ្នាជ្រៀងថ្លាធ្វើកិច្ចការងារមានប្រយោជន៍